ទសនគជនជាទីគោរពនៅថ្ងៃអង្គារសប្តាហ៍នេះកងកម្លាំងស្វ័យការពីអាកាសជប៉ុនបានប្រកាសឱ្យដឹងថាខ្លួនត្រៀមលក្ខណៈធ្វើសម្ពយុទ្ធយន្តហោះចម្បាំងរួមគ្នាជាបន្តបន្ទាប់ជាមួយប្រទេសបារាំងអ៊ីតាលីនិងអូស្ត្រាលីចន្លោះពីថ្ងៃទី2ដល់ថ្ងៃទី10ខែសីហាឆ្នាំ2023 កុងកំពុងស្វែងរកមានអាកាសច្បពន ASDF នៅថ្ងៃអង្គារបានប្រកាសថាជប៉ុននិងអ៊ីតាលីនឹងធ្វើសនមុយុត្តជនហោះចម្ងាំងរួមគ្នានៅចន្លោះថ្ងៃទី2ដល់ថ្ងៃទី10ខែសីហាផលគឺមួយសប្តាហ៍បន្ទាប់ពីទីក្រុងតូក្យូបានប្រកាសពីគម្រោងធ្វើសនមុយុត្តយោធាស្រដៀងគ្នាជាមួយกองតពាកាសបារាំងដែលប្រព្រឹត្តទៅនៅថ្ងៃទី26ដល់ថ្ងៃទី29ខែកក្កដានេះបាទតាមការចាំខ្សែទីប្រាក់ងារ RFP នៅ ថ្ងៃអង្គារទី25ខែកក្កដាឆ្នាំ2023វានឹងជាសម្ពាធផ្លើអាកាសរួមគ្នាលើកដំបងបងអ៉ះរវាងជប៉ុននិងអ៊ីតាលីយងតាមកង់កម្លាំង ASDF យន្តហោះជប៉ុន F15 ចំនួន4គ្រឿងនិងយន្តហោះអ៊ីតាលី F35A ចំនួន4គ្រឿងនឹងចូលរួមក្នុងសម្ពាធខាងលើដែលក្រុងរៀបចំឡើងកបែមូលដ្ឋានតបអាកាស ក្រុមហ៊ុនដែលស្ថិតនៅភ ieck ខាងជើងប្រទេសជប៉ុនលើកឆ្នេញជាប់ខန်းសមុទ្រជប៉ុនក្រុមហ៊ុនចាត់ថាបើតាមសេចក្តីថ្លែងការណ៍ដែលលេខ1ទៀតរបស់កងកម្លាំងស្វ័យការពារអាកាសជប៉ុនទីក្រុងតូក្យូក៏បានរៀបចំការធ្វើសមយុទ្ធផ្លូវអាកាសរួមគ្នាជាមួយកងតពអាកាសអូស្ត្រាលីនៅមូលដ្ឋានក្រុមហ៊ុនក្រុមហ៊ុនចាប់ពីថ្ងៃទី23ខែសីហាដល់ថ្ងៃទី15ខែកញ្ញាផងដែរ ບໍລິສັດ Mekongland បង់ប្រចាំខែຈັບពី400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ដំជីវិតລິດລຽນនិងຈົກໃຈនៅទីនេះ